បរគ្រប់លក្ខអ្វីអ្វីក៏មានមានទាំងផ្ទះមានទាំងប្រាំងបើស្រឡាញ់បនស័កឲ្យបងធ្វើអ្វីបើធ្វើជាមេឃុំក៏សមយ៉ាងដែរបើធ្វើថ្កែអន្តរជាតិបើចូលឈ្មោះតំណាងរាជរៀបបោះឆ្នោតឲ្យព្រំពៀតឲ្យធ្វើវិទៀតថាម៉ូសេរីតម្រេះបងរៀនបងមានលេសងកាន់ផ្លែបងចេះគុកជេរូបឡានក៏បានដែរស្រីឬទៅប្លង់តង់យាមពីរោនឹងកៅអីឲ្យធ្វើមន្ត្រីក៏ធ្វើបានដែរបងចេះទាំងអង្គការងារក្រៅពីធ្វើចោលបងចេះដេកខោប៉ះអើសិក្លូក៏បានបងបងស្រទៀតចិត្តមីយាតបុរាណបើធ្វើទីហ៊ានច្បាំងមិនចាញ់គេទេបាទចូលឈ្មោះតំណាងរាជរៀបបោះឆ្នោតឲ្យប្រំពៀតឲ្យធ្វើវិទៀតថាម៉ូសេរីតម្រេះបងរៀនបងមានលេសរងខាងផ្លែបងចេះគុកជេលក់ឡានក៏បានតែស្រីឬធ្វើប្លង់តង់យាមពីរោនឹងកៅអីឲ្យធ្វើមន្ត្រីក៏ធ្វើបានដែរបងចេះទាំងអង្គការងារក្របធ្វើចោលបងចេះដេកខោប៉ះអាវស៊ីក្លូក៏បានបបបស្រទៀតចិត្តមីយាតគួររាប់អានបាទ